កន្លែងដែលរស់នៅសុខសាន្តហើយនេះសកូនគេទេកូនគេទៅញាស់ចេញមកអញ្ចឹងគេអត់តាន់បានចេះហោះហើយអត់ឆ្ងាយទេអញ្ចឹងគេរៀនកន្លោះស្លាបគេរៀនកន្លោះស្លាបដល់ពេលដែលចេះហោះហើយបានឆ្ងាយហើយនឹងចាប់ផ្ដើមចេញស្វែងរកលំអរផ្កាដើម្បីត្រៀមទុកជាចំណីដល់អ្នកខាងក្រោយហើយផ្ទះនេះគឺវាសុខសាន្តណាស់ហើយបើយើងនិយាយទៅវាសុខសាន្តទៀតហើយយើងនិយាយទៅមើលអីមិនស្អាតអាណាទៅធ្វើអីវានឹងក៏គោលភ្លើងចង់បានទឹកប្រហែលកូនប្រហែលមេប្រហែលទៅ10ឆ្នាំនៅហ្នឹងនៅទៅ30 20ឆ្នាំនេះក៏គ្មានអ្នកណាព្រឺព្រួយធ្វើអីវាកើតដែរនេះគេចេញមកគេសមស្លាបគេមិនដឹងមកគេចេញមកពេញទៅវែលមកទៅរកកន្លែងសឹកឃើញហើយចាប់មួយមើលគេធ្វើម៉េចអានេះកូនវាទេកូនទៅញាស់ទៅនឹងចេះហើរិចទួចតែ